បាទអ្នកឆ្នាំថោះរាសីនៅក្នុងខែ8នេះពាក់កណ្ដាលខែ8នេះទៅជើងលេខបុគ្គលឆ្នាំថោះប្រុងប្រយ័ត្នឲ្យភ្ជាប់ជួនមែនទែនបាទអ្នកឆ្នាំថោះជើងលេខមិនល្អទេនៅក្នុងខែ8នេះជួបបញ្ហាបាទអញ្ចឹងសូមប្រយ័ត្នបាទអ្នកថោះធាតុឈើរីឯខែ8តាមតម្លាក្បួនចិនគឺជាធាតុមាសគឺជាខែវកមាសណាបាទតែរាសីមកប្រចាំខែគឺភ្លើងបាទអញ្ចឹងយើងជាឈើជាចំណីភ្លើងហើយតប៉ះជាមួយនឹងធាតុមាសទៀតបាទអញ្ចឹងឆុងទាំងលើឆុងទាំងក្រោមបាទតែទោះយ៉ាងណាក៏ដោយសូមខមមិនដោយតសេលេខ924ហើយ share ចេញដើម្បីកាត់បន្ថយដូចយើងបានកាត់គ្រោះអញ្ចឹងបងប្អូនណាបាទសម្រាប់បងប្អូនទាំង live ដែលបានឃើញ clip វីដេអូនេះក៏អាច comment លេខ924ហើយ share ចេញដូចគ្នាបាទព្រោះបងប្អូនខ្លះគឺគាត់អត់ដឹងថាគាត់កើតចំថ្ងៃអីហើយក៏កើតចំម៉ោងអីខែអីដែរហេងស៊ុយគាត់កើតចំទៅជាឆ្នាំជូតអីនេះប៉ុន្តែខែគាត់ខែថោះឬក៏កើតចំថ្ងៃថោះម៉ោងថោះអានឹងក៏ប៉ះទង្គិចឆុងដូចគ្នាអញ្ចឹងយល់ល្អបើឃើញវីដេអូនឹងហើយ share ដោយ comment លេខ924 share ចេញទៅដើម្បីកាត់បន្ថយឆុងការពារកុំឲ្យយើងជួបគ្រោះធំបាទគាត់ share ប៉ុណ្ណឹងដល់ comment លេខហ្នឹងមិនមែនថាគាត់ share អត់ comment ទេបាទអញ្ចឹងជើងលេខរបស់បុគ្គលឆ្នាំថោះចូលមកដល់ខែ8មិនមែនចាប់ពីលើតាមដើមខែមកបាទគឺមានបញ្ហាស្មុគស្មាញដោះស្រាយចេញទេជាពិសេសគឺធ្វើឲ្យអារម្មណ៍គំនិតចិត្តរៀងមួម៉ៅហើយឡើងកម្ដៅខ្វល់ខ្វាយបាទកើតទៅជាពាក្យសម្ដីមិនល្អនិយាយស្ដីកន្ទោះបោះបោកហើយប្រកាន់ច្រើនបាទចាំចាប់កំហុសគេថែមទៀតផងបាទនេះគឺបុគ្គលឆ្នាំថោះដូច្នេះអ្វីដែលត្រូវការពារប្រយ័ត្នប្រយែងគឺប្រយ័ត្នលើពាក្យសម្ដីនៅក្នុងខែ8នេះអ្នកឆ្នាំថោះពាក្យសម្ដីរបស់អ្នកការនិយាយស្ដីធ្វើការទំនាក់ទំនងចរចាឬមួយក៏លក់ដូរឲ្យអតិថិជនអីមិនសូវដែលបានល្អទេមានន័យថានិយាយដោយមិនបានតាំងចិត្តឲ្យទុនភ្លុនចឹងកើតទៅជាមានការប្រកាន់កើតទៅជាមានចំនួនឆ្លោះទាស់ទាញដោយសារតែពាក្យសម្ដីយើងហើយយើងខ្លួនឯងអត់បានដឹងខ្លួនថាគេមិនពេញចិត្តគេមិនសប្បាយចិត្តទេជើងលេខនៅក្នុងខែ8ធ្លាយដល់ខែ9នេះអ្នកឆ្នាំថោះប្រុងប្រយ័ត្នឲ្យមែនទៀនព្រោះទង្វើយើងហ៊ានធ្វើយើងហ៊ាននិយាយគំនិតការគិតពិចារណារបស់យើងគិតទៅលើរឿងផ្លូវខុសគ្មានឱកាសនឹងធ្វើអ្វីដែលល្អសម្រាប់ទាញផលប្រយោជន៍ដល់ដួងនិស្ស័យយើងទេបាទអ្នកឆ្នាំថោះនៅក្នុងខែ8នេះមានចិត្តហានខ្លាហ៊ានប្រព្រឹត្តហ៊ានសាងហ៊ានគិតនៅទង្វើដែលអាចខុសនឹងផ្លូវច្បាប់ណាជាក់ស្ដែងពាក់ព័ន្ធជាមួយបុគ្គលដែលមានតួនាទីការងារនៅក្នុងមន្ត្រីរាជការគឺសូមប្រយ័ត្នឲ្យមែនទេអាចទទួលថ្មបាក់ធ្លាក់កំហុសមកយើងអ្នកទទួលឡើងក្តីកាត់ក្តីចូលតុលាការអីហ្នឹងបាទអញ្ចឹងបុគ្គលឆ្នាំថោះប្រយ័ត្នប្រយែងមែនទេបើសិនជាចៃដន្យយើងមានការប្រកួតប្រជែងឬមួយក៏ទៅប្រឡងអីក៏ធ្លាក់ដែរសម្រាប់អ្នកឆ្នាំថោះអាយុដែលត្រូវប្រឡងរៀនសូត្រអីចឹងទៅបាទអញ្ចឹងជើងលេខមិនល្អទេសម្រាប់បងប្អូនណាដែលជាឆ្នាំថោះមិនត្រឹមតែមានចំនួនជាមួយអ្នកដទៃទេចូលមកដល់ផ្ទះមានកើតរឿងមានបញ្ហាដោះស្រាយចេញនៅក្រុមគ្រួសារអាចមានចំនួនពាក់ព័ន្ធជាមួយនឹងសេចក្តីស្នេហាប្រច័ណ្ឌពេកហ្នឹងហើយអញ្ចឹងក្នុងក្រុមគ្រួសារក៏មិនថិតថេរដែរបាទអញ្ចឹងបុគ្គលប្រយ័ត្នណាស់ខុសណាប្រយ័ត្នប្រយែងមែនទេបាទជើងលេខគឺអត់ល្អទេបាទនៅក្នុងជើងលេខយើងនេះណាចង់ធ្វើអីនៅក្នុងខែនេះគឺយ៉ាប់ទៅហើយមានន័យចាប់នេះក៏ខុសចាប់នោះក៏អត់បានពាក្យចាស់គេប្រើពាក្យថាស្អីគេទន្សាយក៏រួច
ត្រីរស់ក៏ត្រីក៏រួចសន្សាយក៏រួចអីចឹងណាហ្នឹងអញ្ចឹងបុគ្គលឆ្នាំថោះបាទបើបានមើលคลิปវីដេអូនេះហើយបាទវិធីកែគឺមានទី1បើសិនជាបងប្អូនទាំងឡាយដែលធ្លាប់មើលคลิปវីដេអូឬក៏ជាកូនសិស្សរបស់ខ្ញុំគឺគាត់មានអាខ្សែដៃកម្មនេះគឺគាត់មានខ្សែដៃកម្មនឹងប្រើហើយអញ្ចឹងបើមានខ្សែដៃកម្មនឹងប្រើអានឹងអត់អីទេបាទតែបើអត់មានទេអាចរកជាវទៅខ្សែដៃអង្កាំរូបសត្វឈីលីងបាទយកទៅប្រើពណ៌លឿងហ្នឹងណាបងប្អូនណាយកដាក់តាមខ្លួនអាចជួយបញ្ជាអាចជួយកាត់បន្ថយគ្រោះបានមួយផ្នែកធំបាទប្រៀបដូចជាបានកែឬកាត់ឆុងអញ្ចឹងហើយបើសិនជាចង់ឲ្យមានលៀបមកវិញកុំភ្លេចអសោះអ្នកណាគេមិនធ្វើយើងត្រូវតែធ្វើដោយសារតែនៅក្នុងខែយើងខែ8នេះណាមានពេលវេលាដែលយើងអាចធ្វើបុណ្យរំលោះកម្មដាក់ទៀនឲ្យហោហេធីបាទគឺដាក់ទៀនឲ្យខ្មោចណាខាបាទសែនដាក់ទៀនឲ្យខ្មោចណាខាអញ្ចឹងថ្ងៃទី27ថ្ងៃសែនខ្មោចអាណាខានេះណាយើងគួរតែរៀបចំសែនដល់ណាសែនយើងសែនដើម្បីទាញយកលៀបមកវិញបាទឲ្យមានសំណាងល្អមកវិញអញ្ចឹងកុំភ្លេចធ្វើការសែនក្បាលទឹកណាខ្មែរយើងហៅថាសែនក្បាលទឹកប៉ុន្តែលក្ខណៈដែលត្រូវសែនណាกระดาษសែនគឺសំខាន់ណាស់ទិញឲ្យត្រូវតាខុសกระดาษសែនហើយប្រយ័ត្នមានបញ្ហាបាទធូបទៀននិងกระดาษសែនគឺចាំបាច់ណាស់ធ្វើម៉េចទិញឲ្យត្រូវសម្រាប់សែនឲ្យខ្មែរណាថាមានសែនឲ្យចរុនតាកុំមកទេกระดาษសែនហ្នឹងគឺខុសគ្នារបៀបសែនខុសគ្នាអញ្ចឹងចាំមើលខ្ញុំនឹងបង្ហាញពាក់ព័ន្ធមួយកระดาษសែនបែបម៉េចសម្រាប់ឲ្យខ្មែរណាថាការសែនការអញ្ជើញហៅក៏អាចប្រើពាក្យថាអ្នកថ្ងៃនេះខ្ញុំសែនសូមអញ្ជើញខ្មោចណាថាខ្មោចអត់មានម៉ែឪបងប្អូនណាសែនឲ្យគឺហាមនិយាយភាសាហ្នឹងគឺគេមានពាក្យដែលថាគោរពអញ្ជើញសាច់ញាតិបងប្អូនឬក៏មិត្តភ័ក្តិល្អបាទដែលជាពលឹងដែលបានចែកឋានទៅហើយអត់មានបងប្អូនឬក៏សាច់ញាតិបានសែនឲ្យហ្នឹងឥឡូវនេះយើងឈ្មោះអីបានរៀបចំសែនដើម្បីដាក់ទៀនជូនចិនអញ្ជើញពពួកមិត្តភ័ក្តិឬក៏បងប្អូនល្អបាទជាខ្មោចហ្នឹងណាជើញឲ្យមកយកគ្រឿងសក្ការៈសំណែនពីយើងហាមនិយាយពាក្យថាខ្មោចណាខាបាទហាមនិយាយភាសាហ្នឹងណាបងប្អូនណាបាទអូខេអញ្ចឹងសម្រាប់បងប្អូនអ្នកឆ្នាំថោះប្រុងប្រយ័ត្នមានទៀននៅក្នុងក្រុមគ្រួសារក៏មានចំនួនកើតឡើងពាក់ព័ន្ធមួយតំណែងតំណងស្នេហាជីវិតប្តីប្រពន្ធអីហ្នឹងគឺប្រយ័ត្នប្រយែងបាទត្រីរស់ក៏រួចផ្សាយក៏រួចណាប្រយ័ត្នណាពុំតែមានកំពុងតែលក់ដូរមិនដាច់ហើយមកដល់ផ្ទះមានចំនួនឆ្លោះទាស់តែខ្ញុំក្រុមគ្រួសារទៀតបាទឬមួយក៏ត្រូវចាញ់បោកគេផងដែរបាទអញ្ចឹងប្រយ័ត្នមែនទេអត់ល្អទេពិសេសសម្រាប់បងប្អូនអ្នកឆ្នាំថោះនៅក្នុងខែ8នេះសូមប្រុងប្រយ័ត្នមែនទេបាទអញ្ចឹងខាងខ្ញុំមានខាងខ្ញុំមានកระดาษសែនក្បែរណាថាសែនខ្មៅក្បាលទឹកហ្នឹងអញ្ចឹងសម្រាប់បងប្អូនឆ្នាំថោះបើចង់បានកระดาษសែនដែលត្រឹមត្រូវសែនឲ្យត្រូវតាម4ពិតកោះអាចឆាតទៅអ្នកលក់លេខទូរស័ព្ទ016 923 888ឆាតទៅគាត់នឹងរៀបចំទៅព្រោះខ្ញុំបានណែនាំឲ្យគាត់រៀបយ៉ាងណាគាត់បានរៀបចំជាឈុតហើយបាទអញ្ចឹងបើចង់ឲ្យមានលៀបហេងត្រឡប់មកវិញអ្នកឆ្នាំថោះគួរតែសែនដាក់ទៀនឲ្យខ្មៅណាថានៅក្នុងថ្ងៃសែនក្បាលទឹកណាកុំភ្លេចសោះ